Guys, what up? It's me again. I'm welcome back with another videos. And yeah, so we're gonna be on my channel. សាប៊ូអីក៏បានដែរហើយក្លុកជាមួយនឹងទឹកហើយហើយខ្ញុំយកសាប៊ូលុចក្លុកវិញយកហើយយកតាមពពុះវិតិចតិចថាយើងយកតាមពពុះវិហើយនឹងទឹកវិតិចតិចណា Yes.And it smells so good. Top my you that the borax slime activator by you. Think that don't think don't think.ចង់ញ៉ាំបងហើយអ្នកទាំងអស់គ្នាពេលណាដែលវាចេញស្លែមតែបើសិនណាមីគឺជាស្លែមរបស់យើងតាមវិញហើយស្អត់តែតូនណាត
កមកយើងបែកវាជា3មែនមួយ2 5 និង3មេទី2ហើយនេះទី3ទី3ណាហ្នឹងយើងលាបពណ៌ខៀវអានេះយើងលាបពណ៌ស្វាយហើយនេះយើងលាបពណ៌កាឈុក Oh my god, this hair is slime Yuck អញ្ចឹងអានេះខ្ញុំលាបពណ៌ខៀវមុនណាអញ្ចឹងខ្ញុំនឹងមកហើយទៅអត់គ្នាទៅពេលដែលខ្ញុំលាបស្លាយនេះពណ៌ខៀវប្លែនយើងបានលាបពណ៌ខៀវរួចហើយ so pretty ពេលនេះយើងលាបពណ៌ស្វាយម្ដងខ្ញុំនឹងមកហើយអ្នកទាំងគ្នាទៅពេលដែលវាលាបដែលខ្ញុំលាបពណ៌ស្វាយរួចនេះពណ៌ស្វាយយើងលាបរួចហើយអញ្ចឹងយើងលាបពណ៌កញ្ឆក់ម្ដងអញ្ចឹងនៅបងហើយអ្នកទាំងគ្នាទៅពេលដែលខ្ញុំលាបពណ៌កញ្ឆក់រួចទីទី2នេះជាមួយរមណ៍ប្រាសាទសរុប1,000,000 ដុល្លារអាយពណ៌កញ្ឆក់ទៅ